ដាច់ឲ្យតែខ្ញុំមកផ្ទះម្ដងម្ដងពិបាកណាស់ផ្លូវជិះកាត់ស្រែមានផ្លូវជិះទេផ្លូវចូលផ្ទះខ្ញុំនៅខាងស្រុកព្រះស្ដេចខេត្តព្រៃវែងយើងហ្នឹងភូមិករាជស្រុកព្រះស្ដេចនៅភូមិជ្រៃខ្ញុំមកខែហ្នឹងមានផ្លូវចូលផ្ទះព្រោះខ្ញុំជិះកាត់ស្រែមកខែភ្ជុំខ្ញុំដឹងថាទុកកង់3រកកន្លែងទុករបស់របរមិនឃើញទេបាក់ណាស់ស្រុកភូមិខ្ញុំពិបាកណាស់សុំផ្លូវមួយមិនបានសោះអត់ដឹងគិតល្មិចឥឡូវចង់ឲ្យរដ្ឋាភិបាលឡើងជួយមើលខាងភូមិខ្ញុំនេះផ្ទះខ្ញុំមាន3 4ផ្ទះតែសុំផ្លូវគេចូលផ្ទះមិនបានសោះ។